quý vị nên nhớ Amen. Ôi cứ mơ bên ta hát bầu hai khó ai bài nè phù sao ai đến xem lúc nào gió mang sao mà đồn nhỏ nay hiểu con mẹ dây ថ្ងៃនេះខ្ញុំមានចំណេះដឹងបន្តិចមកចែកចាយបងប្អូនប៉ុន្តែបន្តិចហ្នឹងមានសារៈសំខាន់ដោយសារបងប្អូនមានការភ័ន្តច្រឡំច្រើននៅពាក្យកំពង់ណាអញ្ចឹងកំពង់ចែកចេញជាពីរគឺកំពង់មានបតក់ហើយនិងកំពង់មានស្រអូបបាទកំពង់បតក់គឺកំពង់ទឹកគឺបុកពីលើកំពង់ធ្វើគឺបុកពីក្រោមមកបង
DJ Chill Music Mix.